អញ្ចឹងបន្ទាប់ពីយើងបានសិក្សាពាក្យគន្លឹះចប់ហើយអញ្ចឹងយើងមកសិក្សានៅខ្លឹមសារមេរៀនទាំងអស់គ្នាណា។អញ្ចឹងបងប្អូនបើកសៀវភៅពុម្ពសិក្សាសង្គមទំព័រទី30ដល់32ទាំងអស់គ្នាណា។យើងនឹងទៅរៀនពីរបៀបបត់ក្រដាសធ្វើជារូបរថយន្តទាំងអស់គ្នា។អញ្ចឹងការបត់ក្រដាសធ្វើជារូបរថយន្តគឺយើងមាន7ជំហានចា7ជំហានដែលយើងត្រូវអនុវត្តអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរបងប្អូនត្រៀមក្រដាសជាមួយនឹងគ្រូទាំងអស់គ្នាមកគឺក្រដាសពណ៌ក៏បានឬក៏ក្រដាសក្រាមធម្មតាក៏បានដែរណាចាអញ្ចឹងក្រដាសយើងគឺមានរាងជាចតុកោណកែងណាមានរាងជាចតុកោណកែងបែបហ្នឹងអញ្ចឹងជំហានដំបូងនៃការបត់ក្រដាសធ្វើរថយន្តគឺយើងបត់ជ្រុងទល់គ្នាតាមព្រួញឲ្យចំកណ្ដាលបានរូបទី2អញ្ចឹងក្រដាសអ្នកគ្រូគឺបែបហ្នឹងចាក្រដាសរាងចតុកោណកែងបែបហ្នឹងអញ្ចឹងអ្នកគ្រូបត់វាទល់គ្នាចាបត់វាទល់គ្នាបែបហ្នឹងណាយើងបត់វាទល់គ្នាមកចានេះបត់វាទល់គ្នាចាចឹងបត់វាទល់គ្នាចឹងមានន័យថាក្រដាសយើងគឺពេលយើងបត់ជា2គឺយើងបានបែបហ្នឹងណាហើយយើងបត់វាទល់គ្នាបែរថាក្រដាសយើងអញ្ចឹងធ្វើម៉េចបត់វាឲ្យទល់គ្នាគឺបត់បែបហ្នឹងចាបត់វាឲ្យទល់គ្នាមកតែយើងបត់វាទល់គ្នាហើយគឺយើងបានទៅរូបទី2ឯងចាអញ្ចឹងបត់វាទល់គ្នាបែបហ្នឹងណាបត់វាទល់គ្នាបែបហ្នឹងគឺយើងបានរូបទី2បែបហ្នឹងចារូបទី2ហ្នឹងយើងត្រូវបត់ជ្រុងចាបត់ជ្រុងទាំងពីរតាមរូបព្រួញទៀតអញ្ចឹងបាទនេះជ្រុងអញ្ចឹងយើងបត់វាឡើងមកនេះបត់វាឡើងមកជ្រុងហ្នឹងមកបត់ទាំងសងខាងចាយើងបត់វាទាំងសងខាងមកគឺយើងបានទៅរូបទី3ចាឥឡូវនេះគ្រូបានបត់វាហើយបានរូបទី3ទៅមកទៀតគឺយើងបត់វាជា2ទៅក្រោយចាបត់រូបនេះជា2ទៅក្រោយចាបត់រូបជា2ទៅក្រោយទៅគឺយើងបានរូបទី4ចានេះរូបទី4គឺយើងបត់ហើយយើងលាវាឡើងវិញនេះឃើញទេចាបន្ទាប់ពីបានរូបនេះហើយគឺយើងចាប់ផ្ដើមបត់ជ្រុងខាងក្រោយទាំងពីរឲ្យបាក់ផ្នត់អញ្ចឹងជ្រុងនេះជ្រុងជ្រុងអញ្ចឹងបត់វាជាពីរបាក់ផ្នត់ចាបត់វាជាពីរឲ្យបាក់ផ្នត់បែបនេះចាគ្រូចាប់ផ្ដើមបត់ហើយបត់វាបាក់ផ្នត់ចាគឺបត់វាបាក់ផ្នត់បែបហ្នឹងណាចាបត់វាបាក់ផ្នត់ហើយគឺយើងចាប់ផ្ដើមរុញជ្រុងឲ្យចូលក្នុងតាមរូបអញ្ចឹងរុញជ្រុងវាកន្លែងនេះរុញវាឲ្យចូលក្នុងចាអញ្ចឹងនេះគ្រូចាប់ផ្ដើមរុញវាឲ្យចូលក្នុងរុញវាចូលទៅក្នុងមកគឺយើងបានរូបបែបហ្នឹងណាចារុញវាចូលក្នុងអញ្ចឹងជ្រុងសងខាងគឺយើងត្រូវរុញវាចូលក្នុងទាំងអស់មិនមែនរុញតែមួយខាងទេគឺរុញទាំងពីរខាងចាអញ្ចឹងបន្ទាប់ពីអ្នកគ្រូរុញហើយគឺអ្នកគ្រូបានរូបចាបានរូបបែបហ្នឹងណាចារូបបែបហ្នឹងគឺបានរូបទី5នេះយើងបានតម្រងរូបទី5បែបហ្នឹងអញ្ចឹងបន្ទាប់ពីយើងបានរូបទី5ហើយយើងត្រូវមកទៀតចាបត់ជ្រុងខាងក្រោយទាំងពីរឲ្យបាក់ផ្នត់ហើយរុញជ្រុងមួយមួយចូលក្នុងតាមរូបព្រួញអញ្ចឹងធម្មតារូបឡានវាមានក្បាលមានកតុយអញ្ចឹងចាអញ្ចឹងខាងនេះនេះគ្រូបត់វាចាបត់វាបាក់ផ្នត់ណាបត់ជ្រុងវាបាក់ផ្នត់មកចាបត់ជ្រុងវាបាក់ផ្នត់តែបើយើងបត់បាក់ផ្នត់ហើយគឺយើងពលាវាមកហើយយើងបត់វាឲ្យចូលទៅក្នុងចាបត់ឲ្យចូលទៅក្នុងណាចំណែកបត់វាចូលក្នុងហើយយើងបានរូបទី6គឺបត់កង់យើងខាងមុខនេះយើងបត់កង់សិនមកណាយើងបត់កង់បំជិះទេយើងអាចបត់ក្បាលឡានតែម្ដងក៏បានបត់ក្បាលមុនក៏បានឬបត់កង់មុនក៏បានណាឥឡូវនេះគ្រូបត់កង់មុនចា។ បត់កង់កង់គឺមានទាំងមុខមានទាំងក្រោយអញ្ចឹងយើងបត់ទាំងពីរមកបត់កង់ហើយគឺយើងចាប់ដើមរុញវាចារុញវាចូលក្នុងរុញវាចូលក្នុងមកចាអញ្ចឹងគ្រូរុញវាក្នុងហើយអញ្ចឹងគ្រូបានរូបកង់ឡាននេះណានេះគឺបានរូបកង់ឡានហើយតបមកទៀតអ្នកក្បាលឡានយើងត្រូវធ្វើម៉េចចាបត់កង់ទាំងពីរឲ្យបាក់ផ្នត់ហើយរុញចូលក្នុងអញ្ចឹងយើងបានរូបទី7នេះរូបទី7គឺបែបហ្នឹងអញ្ចឹងគឺយើងត្រូវបត់ក្បាលឡានបត់វាចង្គៀងនេះបត់ចង្គៀងនេះណាចង្គៀងភ្លើងត្រូវបត់មួយផ្នត់ហើយមួយផ្នត់ទៀតអញ្ចឹងកន្លែងនេះគឺក្បាលឡានយើងត្រូវមានចង្គៀងអញ្ចឹងយើងបត់នេះបត់មួយផ្នត់ហើយតមកទៀតយើងបត់វាមួយផ្នត់ទៀតចាបត់មួយផ្នត់ទៀតអញ្ចឹងกระดาษរៀងទន់បន្តិចអីចាមកផ្នត់ហើយផ្នត់ទៀតទៅយើងនឹងបានចង្គៀងឡានយ៉ាងស្រស់ស្អាតមួយចាអញ្ចឹងគ្រូបានបត់ចង្គៀងហើយណាគឺរូបយើងបែបហ្នឹងណានេះចឹងហ្នឹងគឺជារូបឡានដែលយើងបត់តាមជំហានទាំង7ជំហានមកគឺបានរូបឡានបែបហ្នឹងណាអញ្ចឹងនេះគ្រូដឹងគឺថាកូនអស់គ្នាពិតជាអាចធ្វើបានចាអាចធ្វើបានប៉ុណ្ណឹងចាអញ្ចឹងបន្ទាប់ពីនេះគ្រូបានណែនាំបងប្អូនអំពីរបៀបបត់ក្រដាសធ្វើរូបរថយន្តចាប់ហើយឥឡូវនេះយើងនឹងបន្តទៅការបត់ក្រដាសចាធ្វើរូបក្បាលឆ្មាវិញម្ដងថាតើការបត់រូបក្រដាសធ្វើក្បាលឆ្មាហ្នឹងយើងត្រូវធ្វើដូចម្តេចខ្លះតោះអញ្ចឹងទៅអនុវត្តទាំងអស់គ្នា។